គ្រប់នឹងជម្រាបសួរពុកម៉ែមីងមាបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមក unboxing ទៀតនេះទៅ JT យកឲ្យមុននឹងទៅ unboxing ហើយអឺទៅ JT យកឲ្យឥឡូវ unboxing ជាមួយខ្ញុំទាំងអស់គ្នាតើស្អីគេព្រោះអីវ៉ាន់នេះប្រហែលជា2ថ្ងៃ2ថ្ងៃបើវរៈបុត្រខាមអាច3ថ្ងៃតែ JNT ហើយនិង Capital អាចប្រហែលជាបាក់មួយថ្ងៃកន្លះ2ថ្ងៃមកដល់នៅកោះកុងណាសារខ្ញុំនៅឥឡូវខ្ញុំបច្ចុប្បន្នខ្ញុំនៅកោះកុងហើយអាចមុនចូលឆ្នាំប្រហែលជាអាចថ្ងៃអាចថ្ងៃ9ថ្ងៃ10ខ្ញុំប្រហែលជាទៅដល់ភ្នំពេញវិញហ្នឹងបងប្អូនហើយបងបងចង់បាននាងពួន7ជួរឬខ្លះ7ជួរលេះដាច់អីអាចតាក់ទងសួរបានណាព្រោះខ្ញុំមានច្រើនខ្ញុំចែកជាវណាបើសិនជាអ្នកទៅយកផ្ទាល់នៅផ្ទះខ្ញុំអាចមានតម្លៃពិសេសជូនណាសម្រាប់បងបងដែលចង់បានពិតហើយទៅយកពីផ្ទះរបស់ខ្ញុំផ្ទាល់ឬក៏អឺឬក៏តាក់ទងតាម Telegram របស់ខ្ញុំអញ្ចឹងណាដើម្បីបានរបស់អឺនឹងតម្លៃពិសេសព្រោះអ្នកខ្លះទៅយកទៅជាវនៅផ្ទះខ្ញុំខ្ញុំអាចមានតម្លៃពិសេសជូនអញ្ចឹងណាឬក៏ថាជជែកគ្នាតាម Telegram តាមអីក្លែងថាអត់បានឃើញផ្ទាល់អញ្ចឹងអាចទៅអាចមានតម្លៃពិសេសអីអាចធូរថ្លៃអញ្ចឹងឬក៏អាចមានអីរបស់ពិសេសលើសនឹងអញ្ចឹងទៅណាហ្នឹងហើយព្រោះដោយសារខ្ញុំដូចខ្ញុំនិយាយដែរដែរខ្ញុំអស់សង្ខារទៅក៏ប្រពន្ធកូនខ្ញុំក៏គាត់មិនអឺរក្សាទុកបន្តទៀតដែរព្រោះអស់ខ្ញុំហើយអញ្ចឹងអាចនឹងគាត់ចោលឬក៏មិនអានេះជារឿងរបស់គាត់យើងមើលមិនឃើញអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានវត្ថុមង្គលយកទៅបូជាបន្តឬយកទៅសាងជាតួអង្គផ្សេងផ្សេងអាចជួបខ្ញុំផ្ទាល់ដើម្បីមើលទៅឲ្យត្រូវថ្លៃមួយណាយកអង្គហ្នឹងទៅហើយនិយាយទៅខ្ញុំដូចខ្ញុំនិយាយដែរអញ្ចឹងអាចមានរបស់ល្អច្រើនតម្លៃអាចមានពិសេសចឹងនឹងអញ្ចឹងណាព្រោះនេះទៅជាវពីខ្ញុំផ្ទាល់នៅផ្ទះព្រោះទៅជាខ្ញុំពីខ្ញុំផ្ទះអញ្ចឹងស្រួលជជែកគ្នាចង់បានអីយើងជជែកគ្នាទៅណាខ្ញុំអត់ចិត្តអាក្រក់ទេព្រោះរបស់យើងរោបានច្រើនអញ្ចឹងយើងចែកបងប្អូនយើងខ្លះអញ្ចឹងណាយើងជាវខ្លះយើងចែកជូនគាត់ខ្លះអញ្ចឹងទៅណាព្រោះដោយសារដូចខ្ញុំនិយាយភាសាអាក្រក់សាមញ្ញថាយើងមិនដឹងថាខ្លួនយើងអស់សង្ខារពេលណាទេហើយក៏មិនដឹងថាតើប្រពន្ធកូនគាត់រក្សារបស់នឹងទុកដាក់ឲ្យយើងរហូតដល់យើងយ៉ាងណាយ៉ាងណីទេព្រោះពេលខ្លះទៅគាត់មិនបានគោរពបូជាដូចយើងដែរគាត់អាចទុកតែគាត់មិនបានយកចិត្តទុកដាក់បូជាដូចកាលខ្ញុំនៅដូចឧទាហរណ៍ដូចខ្ញុំនៅអញ្ចឹងណាអញ្ចឹងរាល់ថ្ងៃទោះបីជាខ្ញុំមកនៅខេត្តផ្សេងក៏តែខ្ញុំរាល់ថ្ងៃសៅរ៍ក៏ខ្ញុំមានផ្លែឈើមានអីដាក់សែនដល់ព្រះអង្គដែលខ្ញុំបូជាដែរមិនមែនខ្ញុំមកខេត្តផ្សេងខ្ញុំអត់មានកន្លែងសម្រាប់របូជាគឺខ្ញុំមានអញ្ចឹង OK អញ្ចឹងខ្ញុំចាត់ទុកចោលសិនចាំអឺឆែកមើលម្ដងទៀតនេះមានខ្សែខ្សែកម្មហើយខ្ញុំសុំគេទៅដោយសារខ្ញុំបោះខ្ញុំវាអស់មិនអស់បោះខ្ញុំនៅមួយដុំធំនេះខ្សែចងកម្មរបស់ខ្ញុំខ្ញុំនៅនៅផ្ទះប្រហែលជា3ដុំទៀតតែវាលេងស្វិតប្រហែលជាទុកយូរពេកណាអឺ100ម៉ែត្រហើយទំហំម៉ាលីម៉ាលីក៏មួយហ៊ុននេះណាដោយសារខ្ញុំទុកចោលយូរវាទៅជាខ្សែលេងស្វិតណាព្រោះខ្ញុំដេញថ្លៃបានយូរដែរខ្ញុំចូលមួយឆ្នាំអញ្ចឹងហើយខ្ញុំមួយឆ្នាំអញ្ចឹងវាសឹងតែថាអស់ជាតិស្វិតជាតិអីដោយសារខ្ញុំកាលខ្ញុំមានច្រើនខ្ញុំមានខ្សែចងកម្មខ្ញុំមានច្រើនមានអាខ្សែតូចតូចដែលខ្ញុំដេញបានហ្នឹងខ្ញុំប្រើមិនទាន់អស់ផងដល់ពេលអញ្ចឹងខ្ញុំដេញបានទៀតខ្ញុំចេះទុកទៅខ្ញុំមិនបានយកព្រោះដល់ពេលខ្ញុំត្រូវការប្រើខ្សែនេះវាចង់ខូចសុពលភាពអញ្ចឹងណាវាអាចថាខ្សែលេងយឺតណាយឺតដែរគាត់ថាឲ្យវាយឺតដូចពេលយើងជាវដំបងដំបងដេញបានដំបងដំបងវាអាចទៅរួចណាអញ្ចឹងក៏អាចថារៀងយូរទៅវាលេងយឺតលេងអីបងបងបាទនេះគេដាក់សម្រាប់ដាក់ទូរស័ព្ទនេះដើម្បីកុំឲ្យបាក់បែក OK នេះគឺអង្កាំមកុបុរាណរបស់យើងខ្នាត17លីនេះនេះគឺជាអង្កាំមកុបុរាណទេបងប្អូនដូចខ្ញុំបាន post ក្នុង channel របស់ខ្ញុំទាំងពីរហើយគឺអង្កាំមកុបុរាណខ្នាត17លីទឹកក្រហមណាឥឡូវបានមកដល់ដៃខ្ញុំហើយអីអញ្ចឹងបងបងដែលចង់បានខ្នាត17លីអាចតាក់ទង chat តាម Telegram 010 34 34 44 066 54 54 45ទាំងពីរ channel នេះឲ្យទាំងពីរលេខនេះគឺ Telegram call ក៏បាន Telegram ក៏បានដែរអាចអឺអាចឆែកអាចតាក់ទងបានណា17លីណាទឹកក្រហមស្អាតណាស់បងបងបើសិនជាអត់មានអ្នកជាវទេខ្ញុំប្រហែលជាអាចបញ្ចូលក្នុងកម្មខ្សែដៃរបស់ខ្ញុំទៀតណាដូច18លីទឹកខ្មៅទឹកកម្ៅនេះទឹកកប់មាននេះក៏អត់ទាន់មានអ្នកជាវដែរណានៅក្នុងខ្សែដៃរបស់ខ្ញុំនៅឡើយទេហើយអង្កាំផ្សេងផ្សេងដែលខ្ញុំមានខ្នាត16 16 15 14 13អីក៏អត់ទាន់មានអ្នកជាវដែរអឺទទួលស្គាល់ថាវិបត្តិសេដ្ឋកិច្ចហើយខ្ញុំមកនេះក៏ចាយគាត់ថាជាវរបស់ទាំងជាវរបស់ទាំងជាវកម្មជាវផ្សេងផ្សេងខ្ញុំចំណាយអស់ប្រាក់ខែខ្ញុំមួយខែបាត់ហើយនេះមួយខែខ្ញុំមួយខែណាតែដោយសារការស្រឡាញ់ការជួយចិត្តខ្ញុំជាវមកហើយខ្ញុំជាវតណាខ្ញុំអត់យកចំណេញទេណាគាត់ថាបងបងអាចឲ្យខ្ញុំតិចតួចគាត់ខ្ញុំបានញ៉ាំកាហ្វេញ៉ាំកាទៀវទៅគឺបានអីណាខ្ញុំចែកជាវជូនតវិញក្នុងតម្លៃដែលខ្ញុំយកមកប៉ុណ្ណាខ្ញុំជាវអាចថាខ្ញុំសល់តិចតួចសម្រាប់ញ៉ាំកាហ្វេញ៉ាំកាទៀវតែប៉ុណ្្នឹងឯងណាអញ្ចឹងវីដេអូរបស់ខ្ញុំចែករំលែកជូនបងប្អូនទស្សនាកំសាន្តតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតជូនពរពុកម៉ែមីមីបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីសប្បាយតិចតិចរកស៊ីចម្រុងចម្រើនក្នុងគ្រួសារចិត្តដល់ចូលឆ្នាំខ្មែរសូមធ្វើដំណើរចិត្តឆ្ងាយក៏ជួបតែសេចក្តីសុខសេចក្តីសប្បាយតិចតិជុំអរគុណច្រើនជម្រាបលាជាលើកទី2អរគុណច្រើន។